ួលការគ្រប់គ្រងពេញទំហឹងក្រោយជាស្រីនីក្រុមធ្វើវីដេអូអប្សរា Make up Trend ថ្មីថ្មីនេះនៅលើបណ្ដាញសង្គមផ្ទុះក៏ក្រើកយ៉ាងខ្លាំងទៅលើវីដេអូ Asoka Make up ដែលមានអ្នកធ្វើវីដេអូនេះរាប់ម៉ឺននាក់នៅទូទាំងពិភពលោកក្នុងនោះក៏មានកម្ពុជាដូចគ្នាយ៉ាងណាមិញជាស្រីនីអ្នកបង្កើតមាតិកា Makeup ល្បីឈ្មោះប្រចាំប្រទេសក្រុងធ្វើវីដេអូអប្សរា Makeup Trend វិញម្ដងដោយសុំពេលវេលាបន្តិចសេចក្តីស្រឡាញ់ចំពោះវប្បធម៌ខ្មែរហើយក្រុងធ្វើរឿងនេះជាស្រីនីទទួលបានការគ្រប់គ្រងពេញទំហឹងពីសាធារណជនប្រធានសមាគមសិល្បករជាពិសេសពីម្ដាយរបស់នាងតែម្ដងនៅថ្ងៃទី24ខែមេសានៅលើបណ្ដាញសង្គមរបស់ជាស្រីនីបានបង្ហោះរូបមួយសញ្ញាតុបតែងខ្លួនអប្សរាដែលបានភ្ជាប់មកជាមួយសំណេរថាអប្សរា Makeup Trend ត្រូវការកម្លាំងភាពក្លាហានពេលវេលានិងចំណេះដឹងក្នុងការផលិតឡើងដោយសារតែក្តីស្រឡាញ់ចំពោះវប្បធម៌ពីដូនតាយើងទោះពិបាកធ្វើក៏មិនមានន័យថាយើងធ្វើមិនបានទេខ្ញុំជឿជាក់ថា Creator គ្រប់គ្នាមិនមែនមកចង់ធ្វើទេម្នាក់ៗនឹងធ្វើដោយមិនស្ទាក់ស្ទើរឲ្យតែធនធាននិងកម្លាំងគ្រប់គ្រាន់ភារយាហេងវិសាបន្តទៀតថាការគាំទ្រនិងការយកយល់ពីម្នាក់ៗអាចធ្វើឲ្យវប្បធម៌យើងពង្រីកកាន់តែធំទុកពេលឲ្យខ្ញុំបន្តិចណាការបង្ហាញពីកោបំណងពង្រីកវប្បធម៌ដូនតាទៅកាន់ពិភពលោករបស់ជាស្រីនានេះធ្វើឲ្យសាធារណជនបង្ហាញការគាំទ្រពេញទំហឹងចំពោះ influencer រូបនេះព្រោះនេះជារឿងដ៏ល្អក្នុងការសាប្រុសអប្សរាខ្មែរឲ្យកាន់តែល្បីរន្ទឺជំទាវចងច័ន្ទលក្ខណាប្រធានសមាគមសិល្បករបានបង្ហាញការគាំទ្រពេញទំហឹងចំពោះគំនិតរបស់ជាស្រីនេះហើយម្ដាយជាស្រីនេះក៏បង្ហាញការគាំទ្រទៅកាន់កូនស្រីផងដែរគួរបញ្ជាក់ថានាពេលបច្ចុប្បន្ននៅលើបណ្ដាញសង្គមផ្ទុះក៏ក្រើកយ៉ាងខ្លាំងទៅលើ Asoka Makeup នានាការតុបតែងមុខដ៏ល្បីមួយនេះត្រូវបានបំផុសគំនិតដោយនៅក្នុងភាពយន្ត Bollywood ពីខ្សែភាពយន្តហិណ្ឌូឆ្នាំ2001ដែលមានឈ្មោះដូចគ្នាហើយមានអ្នកបង្កើតស្ទីលតុបតែងខ្លួនជាសក់កូនក្រមុំការតុបតែងមុខនិងសម្លៀកបំពាក់កូនក្រមុំឥណ្ឌាស្របតាមបទចម្រៀងមួយក្នុងចំណោមបទចម្រៀងរបស់ភាពយន្តនេះភាពយន្ត Asoka សម្ដែងដោយតួអង្គ Bollywood ដ៏ល្បីគឺ Shah Rukh Khan និង Kareena Kapoor Khanទោះបីជាសម្លៀកបំពាក់កូនក្រមុំបែបឥណ្ឌាសម័យទំនើបមិនត្រូវបានប្រើនៅក្នុងខ្សែភាពយន្តក៏ដោយក៏ពណ៌ភ្លឺផ្នែកដិតការតុបតែងខ្លួនដ៏អស្ចារ្យនិងគ្រឿងអលង្ការមាសបានក្លាយជាចំណុចទាញដ៏សំខាន់នៃនិន្នាការ Asoka